ឡូវដល់ម៉ោងចាប់ផ្ដើមហើយម៉ោងយើងអាចឈានទៅដល់ម៉ោង11:48នាទីបាទពោះនេះអត់អីទេហើយនេះថ្ងៃសែនបាទឹកដែលជារៀងរាល់ឆ្នាំយើងខ្ញុំជាក្រុមគ្រួសាររបស់លោកតាទៅលោកយាយង៉ែកតាដឹមតាមីឌីសនតាឈីភៈបាទតាលោកយេស៊ូតាដាំយេសិនបាទហើយជារៀងរាល់ឆ្នាំក៏ប្រកបប្រការអស់ហើយតាំងពីតាចែយេមីតាខ្យងយេសួនតានូយាយតានូយាយឈៀងតាខ្ចៅយាយតាខ្ចៅយាយមឿនបាទប្រកបប្រការអស់ដល់ខ្សែស្រឡាយបងប្អូនដូនកាយការតាមផ្លូវសន្តានបាទបាននិយាយរាប់ដល់បានចឹងទេសូមអញ្ជើញអស់លោកណាអញ្ជើញមកដែលមានធាតុនៅទីនេះមានចិត្តជាង៉ែតាដាំជាសិនតាមាជាសនតាជួនតាមុកជាស៊ូឪហ៊ុនពូតោពូតាំងពូលីហ្នឹងបាទមានធាតុនៅទីនេះចឹងមានដែលឮសូរឈ្មោះបកបកាសហ្នឹងអញ្ជើញមកបាទនេះខាងកោះធំហើយខាងកោះថ្មីមានតំណុកជាឡុងតសយហ៊ុនអីហ្នឹងមានប្រមាណនៅកោះថ្មីជាប់ខ្សែស្រឡាយបងប្អូនក៏អញ្ជើញមកបាទអញ្ជើញមកជុំគ្នាទៅតែឲ្យតាមនេះធ្វើដោយដៃផ្ទាល់ហើយបាទធ្វើដោយដៃផ្ទាល់ហើយខាងកំពង់ស្វាយមានតខាវិញ្ញាណបាទនៅធម្មធានជំនឿគ្រួសារនៅនោះមានតខាវិញ្ញាណបែកមេសាខាមានអំផលអំឡាន់អំរៀនលិញពីអំនីមបាទហើយជាក់ស្ដែងប្រហែលឆ្នាំនេះមានខ្លាហើយសុនកសលហៅខ្លាបាទហើយបាទនៅខាងសៀមរាបមានតាភាពបាទមានតាភាពក៏ជួយមកហើយដល់ក៏សែនដែរបាទជួយទៅជួយមកហ្នឹងហើយបាទហើយជុំវិញទាំងអស់នេះដែលបានរៀបរាប់បានលើសូឈ្មោះបកការទាំងបានអញ្ជើញមកណាហើយឥឡូវគោរពម្ដងបាទទឹកតែ តាមកសានេះតែបាត់ទឹកហ្នឹងពោជ័យអស់ហើយរកស៊ីធ្វើ បាទមានឈ្មោះបានអញ្ជើញមកហើយញាតិការទាំង7សន្តានបាទទាំង7សន្តានអញ្ជើញមកបាទយីសឹមរបស់ជាហ្នឹងបាទ បាទ យាយយាយណាយាយទីមិនហ្នឹងយាយជាហឹមអី ឥឡូវម្ដងហើយឥឡូវគម្រប់ពីរដងណាទីដូចកូនចៅបានរៀបរាប់លើដំបូងហើយអញ្ចឹងយើងខ្ញុំថ្ងៃនេះជាថ្ងៃសែនបានទឹកដែលជារៀងរាល់ឆ្នាំគឺយើងតែងតែធ្វើនៅក្នុងថ្ងៃនេះជាថ្ងៃធំបាទអញ្ចឹងទេយើងធ្វើនេះក្នុងន័យគម្រប់ដឹងគុណដល់ចដូនញាតាកុមារញាតិកាទាំង7សន្តានផងក៏ដូចជាការជួបជុំក្រុមគ្រួសារក្នុងថ្ងៃនេះផងក៏ដូចជាការគោរពនឹកឃើញនៅគុណូបការៈរបស់អស់លោកជាអ្នកមានគុណទាំងអស់នោះមកផងអញ្ចឹងទេថ្ងៃនេះយើងខ្ញុំមានការរៀបចំបន្តិចបន្តួចសម្រាប់អស់លោកអញ្ជើញទទួលយកណាអរគុណអញ្ជើញដល់យើងខ្ញុំទាំងអស់ដែលកំពុងតែប្រកាសប្រកបទទួលទានរស់ស៊ីមានបានសូមឲ្យកើតការវាគុំតិចប្រជុំរកអ្វីសូមសំប្រកបដោយបំណងប្រាថ្នាទាំងអស់គ្នាជំងឺរំកាត់ធ្វើឲ្យបានជាសះស្បើយកុំមានអីបៀតបៀនតទៅមុខសូមឲ្យប្រាថ្នាឲ្យបានសម្រេចដោយបំណងប្រាថ្នាទាំងអស់គ្នាណាបាទហ្នឹងហើយអញ្ជើញមកទទួលយកបាទគម្រប់ជាពីរដង តើមានសុខភាព ទីណាកន្លែងណាសូមឲ្យសុខសប្បាយដល់ទៅទូទានបានមុំច្រើន ឲ្យទៅផ្លូវត្រង់ត្រង់ទៅបាទមកបានត្រូវត្រូវ អីទៅចេះ ឡើងរូបជា3ដងចាំតំណាងទាំងអស់នេះសុទឹកបាទរូបជា3ដងថ្ងៃនេះជាថ្ងៃជួបជុំក្រុមគ្រួសារថ្ងៃផ្សាយនឹងបានទៅជាថ្ងៃធំថ្ងៃរាល់ឆ្នាំមួយចំបាទថ្ងៃទី6ខែកញ្ញាឆ្នាំ2025បាទចឹងទេថ្ងៃនេះសូមអញ្ជើញដល់លោកគ្រូតាមអស់លោកដែលមានតតិចជាថ្ងៃតតា។